quan tích bạn. ខ្លួនកូនកំឡោះមានវេកូនពោះឈ្មោះចូលមកដល់មុខរងជ័យខ្ញុំបាទសូមការអនុញ្ញាតចូលរៀបចំជំនូនជូនព្រះទាំងអស់នេះដាក់ក្នុងល្វែងច័ន្ទជាល្វែងកំណាន់លោកមេបាជំនូនទៅនិយាយជើងការជាក្រោយតើលោកមេបាតំណាងខាងមន្ត្រីលោកអនុញ្ញាតទៅដាក់ការជំនូនសូមចូលដាក់ដល់ល្វែងច័ន្ទជាល្វែងកំណាន់មេបាដាក់ក្នុងព្រៃបរិបាលព្រះអាយមេតាបិតាខាងព្រៃបរិបាលលោកសុបាយជំនឿជាអ្នកសេចក្តីមកទទួលដល់ផងជោគជ័យ Thank you.
ยืนเวทต่อเรียนตื่นแต่ซ้ำ